សង្គមស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមជំរាបសួរអ្នកខ្ញុំសុកលែងជាអ្នកសម្រាប់សម្រួលកម្មវិធីល្ងាចនេះក៏សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូននិងប្រិមិត្តដែលតែងតែតាមដានស្ដាប់ក៏ដូចជាតាមដានទស្សនានៃរាល់ការផ្សាយរបស់សម្លេងសង្គមស៊ីវិលជារៀងរាល់ថ្ងៃសម្រាប់ល្ងាចនេះគឺជាកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចដែលយើងតែងតែផ្សាយនៅរៀងរាល់ថ្ងៃពុធវេលាម៉ោង4រហូតដល់ម៉ោង5ល្ងាចសម្រាប់ល្ងាចនេះផងដែរយើងក៏លើកប្រធានបទមួយមកជជែកពិភាក្សាគឺស្ដីអំពីតើប្រជាពលរដ្ឋអាចទាញប្រយោជន៍ពីមន្ត្រីរាជការដោយរបៀបណាដោយវាគ្មិនគិតជាចូលរួមមានចំនួន2រូបទី1គឺលោកសុកសំអឿនលោកជាមេធាវីនៃការិយាល័យមេធាវីអមរិននិងជាប្រធានគណៈកម្មាធិការនយោបាយនៃអង្គការ Confrel ចំណែកទី2គឺលោកយ៉ាងកំឯងលោកជាប្រធានមជ្ឈមណ្ឌលដើម្បីប្រជាជាសំទោលោកជាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពដែលយើងនឹងធ្វើការភ្ជាប់វាគ្មិនទាំងពីររូបតាមប្រព័ន្ធអនឡាញហើយប្រសិនបើលោកអ្នកកំពុងតែស្ដាប់តាមវិទ្យុក៏ដូចជាទស្សនាតាមរយៈការ live ផ្ទាល់នេះមានជាមតិយោបល់ចម្ងល់ក៏ដូចជាសំណួរក៏អាចចូលរួមជាមួយកម្មវិធីយើងបានហើយសូមឲ្យរាល់ការបញ្ចេញមតិយោបល់ប្រកបដោយក្រមសីលធម៌មិនប៉ះពាល់ទៅដល់បុគ្គលណាម្នាក់ស្ថាប័នណាមួយជាពិសេសគឺអង្គព្រះមហាក្សត្រចា៎ជាគណៈពីនេះដែលសាតើយើងភ្ជាប់វាគ្មិនបានហើយនឹងខ្ញុំក៏សូមគោរពជំរាបសួរលោកសុកសំអឿននិងលោកចាងកំឯងពីចម្ងាយផងចា៎ចាទទួលនេះខ្ញុំបានទេខាងលោកសុកសំអឿននិងលោកចាងកំឯងបាទបាទជំរាបសួរចាចាអរគុណច្រើនចាចាហើយថាតើខាងលោកកំឯងលោកទទួលសម្ដែងខាងនេះខ្ញុំច្បាស់ទេចាជំរាបសួរខាងលោកយ៉ាងកំឯងចាសម្រាប់ល្ងាចនេះផងដែរយើងនឹងលើកប្រធានបទមួយមកជជែកវិភាសាគឺស្ដីអំពីតើប្រជាពលរដ្ឋអាចទាញប្រយោជន៍ពីមន្ត្រីរាជការនឹងដោយរបៀបណាចាហើយមុននឹងយើងជជែកទៅដល់ប្រធានបទយើងអំពីទូនីតិរបស់មន្ត្រីរាជការហើយថាតើប្រជាអាចប្រជាពលរដ្ឋអាចទាញប្រយោជន៍នឹងដោយរបៀបណាតាមរយៈរូបភាពបែបណាខ្លះហើយកន្លងមកហ្នឹងថាតើមន្ត្រីរាជការហ្នឹងបានបំពេញក៏ដូចជាធ្វើខ្លួនមានន័យថាជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងសង្គមជាតិបានកម្រិតណាយើងនឹងជជែកនៅពេលបន្តិចទៀតនេះប៉ុន្តែមុននឹងជជែកនេះខ្ញុំក៏សូមការយកឃើញពីវាគ្មិនយើងដំបូងសិនមុនដំបូងនេះខ្ញុំក៏សូមចង់ដឹងពីខាងលោកមេធាវីសុកសំអឿនថាតើលោកមានការកត់សម្គាល់បែបណាចំពោះស្ថានភាពសង្គមក៏ដូចជានយោបាយនៅរយៈពេលចុងក្រោយនេះចា៎តាមពិតស្ថានភាពនយោបាយក្នុងក្រៅនេះរៀងក្រៅពីមានរដ្ឋាភិបាលថ្មី
មានយុរដ្ឋរដ្ឋមន្ត្រីថ្មីយើងឃើញមានសកម្មភាពការផ្លាស់ប្ដូរដែរដោយសារតែមន្ត្រីសំខាន់សំខាន់ហ្នឹងគឺមានមន្ត្រីដែលមានវ័យក្មេងចូលមកជំនួសអ្នកដែលមានវ័យចាស់អញ្ចឹងណាហើយក៏ប៉ុន្តែហើយទាំងហ្នឹងយើងឃើញមានរែងនយោបាយជាមួយប្រជាប្រដ្ឋយើងឃើញមានការបើកចំហដែរក៏ប៉ុន្តែគ្រាន់តែកិច្ចការខ្លះរឿងដែលបានកន្លងមកដូចជាមានការចាប់ខ្លួនសកម្មជនអីក្រេគឺមិនទាន់មានការដោះស្រាយឡើយចាចាសុំជួយលោកកំឯងបន្តចាបាទអរគុណច្រើនបាទយើងឃើញថាចំក្រោយនេះខ្ញុំមិនរាយរាប់ពីរឿងមុនទេបាទពីចំក្រោយនេះយើងឃើញថាឃើញមានការតិចចេកពិភាក្សាឃើញមានការតិចចេកពិភាក្សាគ្នាច្រើនបាទការលើកឡើងជុំវិញបញ្ហាប្រតិភូណននេះដើមខ្ញុំឃើញមានការតិចចេកក្នុងចំណោមនយោបាយក្នុងចំណោមជាប្រវត្តក្នុងចំណោមអ្នកពាក់ព័ន្ធផ្សេងៗទៀតបាទឃើញថារឿងហ្នឹងក៏ជាបញ្ហាមួយសំខាន់ដែរបាទដែលយើងឃើញថាការតិចចេកហ្នឹងគឺមានការលើកឡើងជាកម្រិតយោបល់ខុសគ្នាទៅបាទប៉ុន្តែសម្រាប់ខ្ញុំយល់ថាចំពោះបញ្ហានេះគឺមានសារៈសំខាន់ដែរដែលយើងឃើញថាកន្លងមកកម្ពុជាយើងមានការដឹកនាំទំនិញអីទៅក្រៅនោះមានតម្លៃថ្លៃអញ្ចឹងទៅបានបើថាមានការដឹកជញ្ជូនតាមផ្លូវទឹកហ្នឹងគឺជាមធ្យោបាយមួយដែលយើងឃើញថាអស់លុយតិចអីចឹងដែរហ្នឹងអញ្ចឹងបើសិនជាថាដើម្បីឲ្យដំណើរការអាចទៅបានរលូននោះខ្ញុំថាគួរតែមានការកម្ពុជាយើងអាចសម្ភើការជាមួយនឹងគណៈកម្មការទន្លេមេគង្គដែរបាទដើម្បីបញ្យលដើម្បីបកស្រាយដើម្បីរៀបចំឲ្យមានកិច្ចសហការជាមួយនឹងគណៈកម្មការទន្លេមេគង្គខ្ញុំគិតថាភាយរដ្ឋាភិបាលក៏លោកមានធ្វើកិច្ចការហ្នឹងហើយមើលទៅបាទហើយទី2គឺខ្ញុំយល់ថាការដែលយើងបញ្យលទៅដល់អ្នកទេចិត្តខាងគឺជាមិនរួចអញ្ចឹងបើសិនជាដើម្បីឲ្យមានការតំណាក់តំណងការទូតផងអីផងហ្នឹងគឺប្រហែលជាអាចនឹងព្យាបយលដល់ពេលកាលណាគេមានបញ្ហាមកវិញយើងក៏អាចព្យាយាមឲ្យគេធ្វើការបយលយើងវិញទៅបាទអាចមានការបយលទៅវិញទៅមកថាហ្នឹងគឺជារឿងដែលជាបំផុតបាទហើយនឹងនៅក្នុងនោះដែរខ្ញុំគិតថាកម្ពុជាក៏គួរតែឈោះនៅលើគោលចម្បងគោលនយោបាយការបរទេសរបស់ខ្លួនឲ្យបានមឹងម៉ាត់ខ្ញុំថាប្រហែលជាមិនមានបញ្ហាអីទេបាទជាពិសេសគឺយើងឃើញហើយនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងគឺយើងបានកំណត់ហើយថាគោលនយោបាយការបរទេសកម្ពុជាគឺឯករាជ្យអព្យាក្រឹតមិនចូលបក្សសម្ព័ន្ធអីជាដើមហ្នឹងគឺរឿងនោះសំខាន់តែយើងអាចជាគ្រឹះបាទនេះជាគ្រឹះនៃគោលនយោបាយការបរទេសរបស់យើងបាទហើយប៉ុន្តែយើងក៏ឈរនៅលើស្មារតីនៅលើគោលចម្បងគោរពគ្នាទៅវិញទៅមកខ្ញុំថារឿងអស់ហ្នឹងគឺសុទ្ធតែជារឿងមួយសំខាន់នៅក្នុងកិច្ចការបរទេសនៅក្នុងការ
រក្សាទំនាក់ទំនងនៅក្នុងការធ្វើកិច្ចការងារជាមួយនឹងបណ្ដាប្រទេសជុំវិញយើងក៏ដូចជានៅលើពិភពលោកបាទនេះខ្ញុំគិតថាមានសារៈសំខាន់ហើយលើពីនោះទៅទៀតយើងក៏ឃើញមានព័ត៌មានថ្មីថ្មីដែលមានការកាត់ទោសដាក់ពន្ធនាគារទៅលើមេដឹកនាំសហជីពឯជាដើមហើយក៏យើងក៏ខ្ញុំក៏បានតាមដានព័ត៌មាននៅយ៉ាងណាដែរបាទបើសិនជាឧទាហរណ៍ថាបើសិនជាជាយោបល់បាទបើសិនតែជាយោបល់បាទជាយោបល់ជាការបញ្ចេញមតិគឺត្រូវបានធានាដោយរដ្ឋធម្មនុញ្ញជារួមបាទពីព្រោះថារដ្ឋធម្មនុញ្ញគឺមានការការពារអ្នកបញ្ចេញមតិបញ្ចេញយោបល់ក៏លើកទឹកចិត្តឲ្យមានការបញ្ចេញមតិបញ្ចេញយោបល់នឹងដែរបាទព្រោះការបញ្ចេញមតិបញ្ចេញយោបល់នេះវិជ្ជាការយល់ឃើញរបស់មនុស្សម្នាក់ម្នាក់នៅក្នុងការចូលរួមចំណែកស្ថាបនាសង្គមដែរជាទូទៅនៅក្នុងបទដ្ឋានសិទ្ធិមនុស្សជាសកលគឺរឿង3ដែលគេមិនត្រូវយកទូទាត់ជាដាច់ខាតគឺទី1គឺវាថាសិទ្ធិដឹងបាទឧមាគាត់ចង់ដឹងថាគាត់មានរឿងរ៉ាវអីពាក់ព័ន្ធនឹងបញ្ហាអីបានត្រូវបានគេឧទាហរណ៍ថាត្រូវបានតុលាការកោះហៅឬក៏ឧទាហរណ៍ថាគាត់ចង់ដឹងពីកម្មវិធីអភិវឌ្ឍនៅតំបន់គាត់ហ្នឹងគឺគាត់មានសិទ្ធិដឹងហ្នឹងគឺគេមិនមានការយកទោសទណ្ឌឲ្យគាត់ទេហើយគេថាការយល់ឃើញការយល់ឃើញនេះក៏អត់មានណាគេយកទូទាត់ដែរប៉ុន្តែគុណតការយល់ឃើញការយល់ឃើញបែបនេះបែបនោះបាទពីព្រោះនៅក្នុងសង្គមវិទ្យាធបតៃគឺគេគោរពការយល់ឃើញហ្នឹងព្រោះការយល់ឃើញហ្នឹងគឺជាធ្វើឲ្យមនុស្សហ្នឹងរីកដោះដាល់ខាងគំនិតធ្វើឲ្យមនុស្សហ្នឹងអាចរកឃើញនៅមតិយោបល់ល្អល្អជាច្រើននៅក្នុងការជួយទៅដល់ការស្ថាបនាជាតិបាទព្រោះយើងដឹងហើយថាពេលខ្លះគឺយើងមិនមែនយកមេរៀនពីសាលាមកអនុវត្តទាំងអស់ទេគឺយើងអនុវត្តតាមរយៈការមើលឃើញពីការអនុវត្តល្អមួយចំនួននៅក្នុងសហគមន៍ការអនុវត្តល្អមួយចំនួនរបស់ពលរដ្ឋគឺក៏យោបល់ល្អមួយចំនួនរបស់ព្រឹទ្ធាចារ្យពីមុនមកឬក៏ពាក្យស្លោកពាក្យដំណាលអីពីមុនមកដែលជួយយើងដែររឿងអស់ហ្នឹងបាទអញ្ចឹងការយល់ឃើញនេះជាមែនទែនក៏គេមិនឲ្យមានការជប់ទោសទណ្ឌអីដែរបាទហើយរឿងទី3គឺបានន័យថាសិទ្ធិទៀមទារបស់គាត់ហ្នឹងក៏គេមិនឲ្យយើងទៅពេលដែរហើយមានការលើកទឹកចិត្តឲ្យមានការការពារចំពោះគាត់សម្រាប់ជាប្រវត្តិហ្នឹងបាទប៉ុន្តែគេហាមដែរគេហាមពាក្យពន់រឿងអមថាការបញ្ចេញមតិយោបល់អីពាក្យពន់រឿងសន្តិសុខជាតិពាក្យពន់អីហ្នឹងគឺត្រូវតែ
មានការដាក់កម្រិតប៉ុន្តែការដាក់កម្រិតហ្នឹងគឺត្រូវតែមានច្បាប់កំណត់ឲ្យច្បាស់ថាដាក់កម្រិតត្រឹមណាបាទអញ្ចឹងនេះជារឿងមួយសំខាន់ដែលខ្ញុំថាចង់លើកគណៈជាគោលការណ៍ខ្លះៗដើម្បីឲ្យមានការយល់ដឹងបន្ថែមបាទឬក៏អ្នកដែលបានធ្លាប់បានស្វែងយល់ហ្នឹងក៏អាចបានស្វែងយល់ខ្លះបាទចា៎សូមអរគុណចាចាអរគុណច្រើនចាលោកកំបែងចាចំពោះការកត់សម្គាល់ចំពោះស្ថានភាពសង្គមនិងនយោបាយនៅពេលបច្ចុប្បន្នក៏ដូចជាចុងក្រោយនេះចាអរគុណវាគ្មិនទាំងពីររូបចាដែលលោកបានធ្វើការបង្ហាញចាប់អារម្មណ៍ទៅលើការចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមហើយមេដឹកនាំសហជីពកន្លងមកហ្នឹងគឺឃើញថាមិនទាន់មានការដោះស្រាយឬក៏ដោះលែងឡើយទេហើយជាពិសេសហ្នឹងគឺលោកកំបែងបានលើកឡើងពីការយល់ឃើញពាក់ព័ន្ធអំពីគម្រោងជីជាប្រេកហ្វូណនរបស់រដ្ឋាភិបាលចាហើយទន្ទឹមនោះយើងនឹងងាកចូលមកដល់ប្រធានបទយើងវិញនេះខ្ញុំនឹងចង់ដឹងពីខាងលោកសុកសំអឿនថាតើមន្ត្រីរាជការនឹងមានតួនាទីនិងភារកិច្ចអ្វីខ្លះចាតាមពិតទៅបើយើងមើលទៅរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញបានធានាលើសិទ្ធិនិងសេរីភាពតប្រជាពលរដ្ឋជាច្រើនហើយកាលណាយើងនិយាយពីសិទ្ធិប្រជាពលរដ្ឋគឺមានន័យថាវាពាក់ព័ន្ធនឹងកាតព្វកិច្ចរបស់រដ្ឋហើយដូច្នេះហើយបានជាមន្ត្រីរាជការទាំងអស់ហ្នឹងគឺតាមពិតគឺមានកាតព្វកិច្ចសម្រាប់បដែងធ្វើយ៉ាងណាធានានូវសិទ្ធិដល់ប្រជាពលរដ្ឋដូចជាឧទាហរណ៍ដូចជាគេបង្កើតក្រសួងមន្ទីរណាមួយអញ្ចឹងទៅដើម្បីផ្ដល់សេវាសាធារណៈណាមួយដល់ប្រជាពលរដ្ឋហ្នឹងអាហ្នឹងក៏ជាកាតព្វកិច្ចរបស់មន្ត្រីរាជការដែរហើយដូច្នេះបើយើងសរុបសេចក្តីមកវិញគឺមន្ត្រីរាជការមានកាតព្វកិច្ចសម្រាប់បម្រើប្រជាពលរដ្ឋដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋដើម្បីការពារសិទ្ធិនិងសេរីភាពប្រជាពលរដ្ឋនេះជាចំណុចសំខាន់ដែលទាំងអស់គ្នាត្រូវទទួលមែនយើងបង្កើតឲ្យមាននគរបាលឲ្យមានមន្ត្រីឲ្យមានច្បាប់ឆ្នែតឲ្យមានច្បាប់ស្រុកសម្រាប់ធ្វើធំមែនអញ្ចឹងទេគឺសម្រាប់បណ្ដៃមានកាតព្វកិច្ចបម្រើប្រជាពលរដ្ឋផ្ដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋចា៎ហើយអគុណលោកសុកសំអឿនចាចំពោះការលើកឡើងពាក់ព័ន្ធអំពីទូនាទីក៏ដូចជាភារកិច្ចរបស់មន្ត្រីរាជការហើយទន្ទឹមនឹងនោះនេះខ្ញុំក៏ចង់ដឹងបន្ថែមផងដែរថាតើលោកមានការមើលឃើញបែបណាចំពោះការបំពេញទូនាទីភារកិច្ចរួមទាំងការទទួលខុសត្រូវរបស់មន្ត្រីរាជការកន្លងមកចាសកម្មខ្ញុំមានមន្ត្រីរាជការជាច្រើនគាត់ជាហ៊ុនទៅគាត់នៅដូចថានៅមានការយល់ច្រឡំមួយថាគាត់ខំប្រឹងរៀនសូត្រទៅបានការងារនៅក្នុងមន្ត្រីរាជការគឺដើម្បីធ្វើធំគាត់មានអីគណិតបែបហ្នឹងហើយគឺដើម្បីរកចំណូលអីចឹងទៅប៉ុន្តែគាត់ភ្លេចគិតថាតាមពិតអាហ្នឹងជាកាតព្វកិច្ចជាបន្ទុករបស់គាត់ទេដែលត្រូវគាត់ធ្វើយ៉ាងណាបម្រើសេវាសាធារណៈដល់ប្រជារាស្ត្រហ្នឹងក៏មានចំណុចដែលគាត់បញ្ចូលចំណុចទៅហ្នឹងខ្ញុំឃើញមានការបញ្ចូលច្រើនអញ្ចឹងណាហើយក៏ប៉ុន្តែទោះបីយ៉ាងណាទោះបីគាត់បញ្ចូលបើសិនជាគាត់បំពេញកាតព្វកិច្ចតាមម្ដែងភារកិច្ចការងាររបស់ក្រសួងដែរគាត់អាហ្នឹងក៏គាត់អាចធ្វើល្អដែរក៏ប៉ុន្តែវាធម្មតាយើងធ្វើដូចថាតែវាផ្សំជាមួយនឹងទស្សនៈអដាមកតេបើយើងផងបើយើងអដាមកតេគោបំរងធំយើងក៏យល់ខុសវាអាចធ្វើទៅវាអត់ល្អអត់សូវល្អ
ចាអរគុណច្រើនចាលោកសុកសំអឿនចាចំពោះការយកឃើញពាក់ព័ន្ធអំពីការអនុវត្តទូនីតិភារកិច្ចរបស់មន្ត្រីរាជការចាឲ្យទន្ទឹមនោះនឹងខ្ញុំនឹងចង់ដឹងពីលោកកំឯងវិញឃើញថាពីខាងដើមលោកសុកសំអឿនបានលើកឡើងមន្ត្រីរាជការគឺគាត់មានទូនីតិក្នុងការបម្រើប្រជាពលរដ្ឋក៏ដូចជាផ្ដល់សេវានានាជួយទៅកាន់ប្រជាពលរដ្ឋហើយថាតើប្រជាពលរដ្ឋនឹងអាចទាញប្រយោជន៍ពីមន្ត្រីរាជការនឹងដោយរបៀបណាចានេះខ្ញុំនឹងជូនទៅកាន់លោកកំឯងចាចាទទួលនឹងខ្ញុំបានទេខាងលោកកំឯងបាទអរគុណច្រើនបាទពោះជាសម្ពោះសំណួរនេះបាទអញ្ចឹងបើយើងមើលទៅមន្ត្រីរាជការចាំបាច់ណាស់ដែលយើងត្រូវគិតទៅដល់ដែលសហលេខានិកៈមន្ត្រីរាជការស៊ីវិលបាទសហលេខានិកៈមន្ត្រីរាជការហ្នឹងគឺគេបានកំណត់ច្បាស់លាស់អំពីទូនីតិភារកិច្ចរបស់មន្ត្រីរាជការបាទនៅក្នុងទូនីតិភារកិច្ចរបស់មន្ត្រីរាជការដែលត្រូវតែគោរពនេះខ្ញុំគិតថាទី1ដែលយើងឃើញហើយថាដោយលោកសុកសំអឿនលោកបានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងរឿងការអនុវត្តកតបកិច្ចតាមរដ្ឋធម្មនុញ្ញគ្រប់ច្បាប់ទាំងអស់បាទអ្នកណាក៏ត្រូវតែគោរពដែរបាទរដ្ឋធម្មនុញ្ញនឹងបាទប៉ុន្តែរឿងដែលសំខាន់បំផុតមន្ត្រីរាជការសំខាន់គឺត្រូវតែមានកតបកិច្ចប្រតិបត្តិការងារបាទអញ្ចឹងការងារដែលជាផែនការសកម្មភាពរបស់ក្រសួងជាការចាត់ចែងឲ្យបម្រើទៅដល់ប្រជាពលរដ្ឋនឹងគឺគាត់ត្រូវតែប្រតិបត្តិការងារនឹងបាទឧទាហរណ៍ថាគេឲ្យផ្ដល់សេវាសាធារណៈទៅដល់ប្រជាពលរដ្ឋឧទាហរណ៍ថាត្រូវផ្ដល់សេវាសាធារណៈឲ្យមានតម្លាភាពឲ្យមានឲ្យដោយអត់លំអៀងអីហោហែហ្នឹងគាត់ត្រូវតែទទួលខុសត្រូវគាត់ត្រូវតែធ្វើឲ្យបានសម្រេចទៅតាមនឹងឧទាហរណ៍ថាអាចថាពាក់ព័ន្ធជាមួយនឹងការការគោរពការជ្រើសរើសអាថានអ្នកដែលក្រីក្រក្រមួយក្រពីរអញ្ចឹងទៅតាមលក្ខខណ្ឌដែលរដ្ឋបានកំណត់គាត់ត្រូវតែចុះអនុវត្តទៅតាមនឹងបាទពាក់ព័ន្ធជាមួយបញ្ហាចរាចរណ៍ពាក់ព័ន្ធជាមួយបញ្ហាសន្តិសុខពាក់ព័ន្ធនឹងរឿងជាច្រើនបាទដែលយើងឃើញសត្វតាជារឿងរ៉ាវដែលបំរើទៅដល់ពលរដ្ឋទាំងអស់បាទអញ្ចឹងគាត់ត្រូវតែគោរពអញ្ចឹងប៉ុន្តែមន្ត្រីរាជការគេឲ្យគោរពដែរឋានានុក្រមគោរពឋានានុក្រមបើន័យថាគោរពជនឋានៈនឹងគឺងាយស្រួលនៅក្នុងការចាត់ចែងការងារពីព្រោះថាគេមិនអាចហៅមនុស្សទាំងអស់ទៅចូលរួមប្រជុំទាំងអស់គ្នាហើយដើម្បីដឹកនាំការងារប្រចាំថ្ងៃបានទេបាទគាត់គ្រាន់តែគេឧមាថារដ្ឋាភិបាលលោកដាក់ឲ្យទៅក្រសួងស្ថាប័នក្រសួងស្ថាប័នហៅនាយកឋានគិនាយកអីមកជុំដើម្បីដាក់ទឹកដៅបន្តគ្នាចឹងទៅស្រុកខេត្តដាក់ទៅឲ្យស្រុកស្រុកដាក់ឲ្យឃុំចឹងទៅបន្តបន្តគ្នាចឹងគឺការអនុវត្តការងារនោះគឺរដ្ឋតាមឋានានុក្រមនឹងដើម្បីឲ្យការងារនោះមានប្រសិទ្ធភាពហើយអាចបត់បែនអាចសម្រួលសម្រាប់មនុស្សទៅតាមស្ថានភាពជាក់ស្ដែងនោះបាទចឹងនេះជារឿងមួយសំខាន់ដែលក
ការអនុវត្តតាមឋានានុក្រមហ្នឹងគឺបែបហ្នឹងបាទប៉ុន្តែមិនបានន័យថាការអនុវត្តតាមឋានានុក្រមហ្នឹងបានន័យថាទៅបញ្ជាទៅឲ្យគេធ្វើរឿងដែលខុសច្បាប់ធ្វើរឿងដែលបំរើផលប្រយោជន៍ផ្ទាល់ខ្លួនអត់ទេបាទគឺត្រូវតែបំរើផលប្រយោជន៍សាធារណៈបំរើផលប្រយោជន៍សាធារណៈបំរើផលប្រយោជន៍របស់ជាពលរដ្ឋដែលស្ថិតនៅក្រមការគ្រប់គ្រងស្ថិតនៅក្នុងរង្វង់នៃការទទួលខុសត្រូវរបស់ខ្លួននឹងបាទហើយមួយទៀតគឺមិនកតបកិច្ចរបស់គាត់ត្រូវតែមានអព្យាក្រឹតបាទអព្យាក្រឹតភាពបាទអព្យាក្រឹតភាពនេះយើងឃើញមានចែងនៅក្នុងសហលក្ខណកៈតែដែលគាត់ត្រូវមានអព្យាក្រឹតភាពចំពោះគ្រប់គណៈបកនយោបាយអីហោហែនោះគឺទីមានបជាច្បាស់នៅក្នុងនោះគឺมันអាចមានការលំអៀងដោយផ្ទាល់ដោយប្រយោលណាមួយបាទសំបីដោយប្រយោលគឺអត់បានដែរបាទទៅចំពោះគណៈបកនយោបាយណាគឺសហលក្ខណកៈនោះឃើញគេទៅសេះល្អបាទអញ្ចឹងខ្ញុំថាប៉ុន្តែខ្ញុំអត់ដឹងថាមន្ត្រីរាជការទាំងអស់នោះបានអានមន្ត្រីសហលក្ខណកៈនោះយ៉ាងណាខ្ញុំមិនដឹងដែរណាបាទនៅបើអានគឺឃើញមានចំណុចអស់នោះគឺទីបាននិយាយច្រើនបាទហើយពីពោះហេតុអីបានគេមិនអោយមន្ត្រីនឹងមានភាពលំអៀងខាងនយោបាយអោយមានអធិការក្រឹតនៅក្នុងពីគណៈបកនយោបាយពីពោះមន្ត្រីនឹងគឺបំរើទៅដល់ប្រជាពលរដ្ឋនឹងប្រជាពលរដ្ឋបានន័យថានៅក្នុងសង្គមវិជាធបតៃគឺយើងមានពហុបកអញ្ចឹងណាកាលណាមានពហុបកគឺមន្ត្រីរាជការត្រូវបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋគ្រប់និន្នាការនយោបាយគ្រប់សាសនាគ្រប់អីទាំងអស់ហ្នឹងបាទអញ្ចឹងគឺអត់មានឲ្យមានការរើសអើងទេគឺគាត់មានកាតព្វកិច្ចមួយបំរើគ្រប់និន្នាការនយោបាយគ្រប់សាសនាគ្រប់ថាទៅបីថាជាតិសាសនាក៏ដោយដែលទទួលបានសិទ្ធិជាតិកម្ពុជាហ្នឹងគឺត្រូវតែគោរពត្រូវតែបំរើផលប្រយោជន៍ពួកគាត់នឹងទាំងអស់ដែរបាទហើយនឹងមួយវិញទៀតគឺមន្ត្រីរាជការនឹងគឺគេឲ្យមានការរក្សាការសម្ងាត់វិជ្ជាជីវៈដែរបាទព្រោះមន្ត្រីរាជការនឹងគឺត្រូវមានការរក្សាការសម្ងាត់វិជ្ជាជីវៈដែរបាទព្រោះថាมันអាចយកកិច្ចការសម្ងាត់វិជ្ជាជីវៈដែលខ្លួនទៅសັບផ្សាយទៅចែករំលែកដោយគ្មានការដោយគ្មានការអនុញ្ញាតទេបាទឧបមាថាលិខិតស្នាមខ្លះជាលិខិតសម្ងាត់ដែលអាចចេញទៅអាចធ្វើឲ្យមានភាពច្បូកច្បល់ធ្វើឲ្យមានបញ្ហាបទុសរាយកើតឡើងអាហ្នឹងគឺគេរក្សាការសម្ងាត់នឹងបាទដើម្បីថែរក្សាធានាសន្តិសុខស្ដាប់ធប់សង្គមនឹងបាទហើយរឿងសំខាន់មួយទៀតគឺបានន័យថាមន្ត្រីរាជការនឹងគឺត្រូវតែមានកាតព្វកិច្ចគិតគូរអំពីផលប្រយោជន៍រួមទូទៅបាទគិតគូរផលប្រយោជន៍របស់ជាពលរដ្ឋទូទៅបាទ
មិនគិតគូរផលប្រយោជន៍របស់អ្នកណាម្នាក់ទេបាទគឺត្រូវតែឈរលើចំហផលប្រយោជន៍រួមបាទផលប្រយោជន៍ទូទៅផលប្រយោជន៍របស់ប្រជាពលរដ្ឋបាទបាទន័យថាមិនមែនបំរើឲ្យអ្នកដែលកំពុងតែថាជាដែលនៅឋានានុក្រមលើរបស់ខ្លួនឯងដែលប្រជាឲ្យធ្វើអីសច្ចចិត្តនឹងទេបាទគឺបាទន័យថាគាត់គោរពបញ្ជាហ្នឹងគាត់ទៅធ្វើដើម្បីផលប្រយោជន៍រួមដើម្បីផលប្រយោជន៍របស់មនុស្សទូទៅអាហ្នឹងគឺជារឿងតបកិច្ចភារកិច្ចរបស់មន្ត្រីរាជការបាទហ្នឹងគឺតាមដែលការយល់ឃើញនឹងការបានដឹងពីការធ្លាប់អានពីតែងសាលក្ខណកៈក៏ធ្លាប់បានការរៀនសូត្រកន្លងមកខ្លះៗបាទសូមអរគុណពាក្យពន់ជាមួយនឹងត្រីរាជការហ្នឹងហើយជាបរិវត្តហ្នឹងគឺបើសិនគាត់មានបញ្ហាគាត់ទៅណាគឺទៅរកមន្ត្រីរាជការហ្នឹងដើម្បីជួយត្រីរាជការហ្នឹងគឺជាមនុស្សសំខាន់គឺជាអង្គសំខាន់នៅក្នុងការជួយដោះស្រាយបញ្ហាជួយចង្អុលបង្ហាញពីដំណោះស្រាយឲ្យគាត់បាទខ្ញុំឧទាហរណ៍ជាក់ស្ដែងមួយឧទាហរណ៍ថាបញ្ហាមួយកើតឡើងបាទនៅពេលដែលគាត់ទៅរកដំណោះស្រាយត្រូវតែផ្ដល់ដំណោះស្រាយផ្ដល់ដំណោះស្រាយគាត់មិនមែនបានន័យថាយើងអាចដោះស្រាយបានទេប៉ុន្តែអាចទីមួយបង្ហាញផ្លូវគាត់ថាគាត់ត្រូវទៅណាទៅធ្វើអីបាទហើយមានគាត់ត្រូវបំពេញទម្រង់បែបបត់បែបម៉េចអីបែបម៉េចបាទមិនត្រូវរុញគាត់ពីកន្លែងមួយទៅកន្លែងមួយមិនត្រូវរុញគាត់ទៅវិញទៅមកបាទជួនកាលខ្ញុំឃើញកន្លែងខ្លះបាទដែលយូយូជួបម្ដងហ្នឹងគឺអាចរុញគាត់ពីកន្លែងនេះរុញគាត់ពីស្ថាប័ននេះទៅស្ថាប័ននោះដល់ទៅដល់កន្លែងនោះគេរុញគាត់មកវិញអញ្ចឹងទៅបាទអញ្ចឹងបានន័យថាកាលណាយើងរុញទៅរុញមកឲ្យគាត់ទៅមកហ្នឹងគឺបានន័យថាយើងអត់មានដំណោះស្រាយឲ្យគាត់ទេបាទគឺមន្ត្រីហ្នឹងគឺត្រូវតែជាអ្នកដែលមានដំណោះស្រាយឲ្យគាត់មាន solution ឲ្យគាត់មានត្រូវតែមានដំណោះស្រាយបែបម៉េចឲ្យគាត់តើអត់មានដំណោះស្រាយឲ្យគាត់បានន័យថាយើងអាចមានចន្លោះប្រហោងយើងអាចនៅមានចំណុចខ្សោយដែលយើងអត់អាចដឹងបានបាទអញ្ចឹងត្រូវតែស្វែងយល់ពីដំណោះស្រាយនឹងជូនគាត់ទៅតាមជំនាញវិជ្ជាជីវៈមួយមួយនោះឲ្យបានច្បាស់លាស់បាទនេះខ្ញុំថាជារឿងមួយសំខាន់បាទសូមអរគុណចាអរគុណច្រើនចាលោកកំឯងចាចំពោះការលើកឡើងបន្ថែមពាក់ព័ន្ធអំពីទុននទេកតបកិច្ចការអនុវត្តកន្លងមករបស់មន្ត្រីរាជការក៏ដូចជាតើវិជាពលរដ្ឋនឹងអាចទាញប្រយោជន៍អំពីមន្ត្រីរាជការនឹងដោយរបៀបណាចាហើយឃើញថាលោកកំឯងបានលើកឡើងខ្លះខ្លះហើយអ្នកខ្ញុំក៏ចង់ឲ្យលោកសុកសមួនបន្ថែមផងដែរថាតើមានការចាំបាច់ឬក៏មានសារៈសំខាន់យ៉ាងដូចម្ដេចនៅពេលដែលមន្ត្រីរាជការនឹងត្រូវធ្វើប្រយោជន៍ជូនប្រជាពលរដ្ឋរីឯប្រជាពលរដ្ឋខ្លួនឯងនឹងត្រូវចេះទាញប្រយោជន៍អំពីមន្ត្រីរាជការវិញចាបើយើងនិយាយពីមន្ត្រីឆការវាមានទួលនីតិខុសៗគ្នាហើយដូចម៉េចមែនលោកខ្មែងគាត់មានប្រសាសន៍ហើយថាធម្មតាហើយមន្ត្រីឆការមកក្រសួងវាអាចមានទួលនីតិផ្សេងគ្នាពីក្រសួងផ្សេងហ្នឹងទៅក៏ប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋត្រូវការរកនោះអ្នកដែលជាមន្ត្រីឆការហ្នឹងត្រូវតែជួយចង្អុលបង្ហាញ
ណែនាំដល់គាត់តើគាត់គួរទៅរកស្ថាប័នមន្ត្រីណាដើម្បីអាចដោះស្រាយឲ្យចំទូនីតិបានសកម្មក៏ប៉ុន្តែយើងសក្ដាននេះយើងមានតែមានការជឿរឺប្រពន្ធសាខុមានគុំស្អីទៅមានកាយតែអាហ្នឹងត្រូវតែដឹងពីព័ត៌មានតើតើក្រសួងមន្ទីរណាដែលអាចដោះស្រាយជូនប្រជាប្រដ្ឋបាននេះគឺចំណុចសំខាន់ហើយដែលគាត់ត្រូវជួយផ្ដល់យោបល់ដល់ប្រជាប្រដ្ឋដែលនៅក្នុងមណ្ឌលក្នុងឃុំសកលរបស់គាត់ដើម្បីឲ្យរកដែលក្រសួងស្ថាប័នដែលដោះស្រាយដែលអាចដោះស្រាយបញ្ហាដល់ជូនគាត់បាននេះជាចំណុចសំខាន់ដែលខ្ញុំគិតថាដែលការដែលយើងមានការរៀបចំការបោះឆ្នោតឬប្រតិឬក្រុមប្រសាគុំសកលហ្នឹងវាមានប្រយោជន៍សំខាន់ពីព្រោះធម្មតាគាត់បើសិនជាមន្ត្រីការដែលតែងតាំងមកចំតំងជុំការគាត់ធ្វើប្រហែលគាត់អាចសឹកគិតដល់ប្រជាប្រដ្ឋទេក៏ប៉ុន្តែបើសិនជាគាត់ជាប់ឆ្នោតដល់ប្រជាប្រដ្ឋបោះឆ្នោតឲ្យគាត់ច្រើនគាត់មានគឺថាយល់ថាខ្លួនឯងមានបន្ទុកឬក៏ការទទួលខុសត្រូវមួយមកជួយដល់ប្រជាប្រដ្ឋតែម្ដងអញ្ចឹងណាអរគុណច្រើនចាលោកសុកសំអឿនចាចំពោះការមានប្រសាសន៍បន្ថែមពាក់ព័ន្ធអំពីចំណុចនេះហើយឃើញថានៅមុនទីបន្តិចលោកកំឯងក៏បានលើកឡើងពាក់ព័ន្ធអំពីទូនីតិមន្ត្រីរាជការនឹងធ្វើយ៉ាងណាបម្រើទៅដល់ប្រជាពលរដ្ឋឲ្យបានស្មើគ្នាដោយមិនគិតអំពីនិន្នាការនយោបាយមិនមានការរើសអើងគ្នាជាពិសេសទៅដល់ប្រជាពលរដ្ឋហើយជាពិសេសហ្នឹងគឺមន្ត្រីរាជការត្រូវរក្សានៅក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនមានអព្យាក្រឹតហើយជាពិសេសចុងក្រោយហ្នឹងគឺការគិតប្រយោជន៍រួមជាជាងការបំរើទៅក្រមឬបកគលណាមួយប៉ុន្តែកន្លងមកនឹងពេលបច្ចុប្បន្ននេះមានការរកឃើញថាមន្ត្រីរាជការហ្នឹងហាក់មន្ត្រីរាជការមួយចំនួនហ្នឹងហាក់បំរើតែប្រយោជន៍បកគលឬក៏ប្រយោជន៍បពួកជាដើមជាជាងការផ្ដល់ប្រយោជន៍ទៅដល់ប្រជាពលរដ្ឋឬក៏ប្រយោជន៍រួមថាតើលោកកំឯងលោកមានការយល់ឃើញបន្ថែមយ៉ាងដូចម្ដេចចា៎បាទបើសិនជាមន្ត្រីរាជការលោកមានការលំអៀងគិតគូរផលប្រយោជន៍បុគ្គលផ្ទាល់ខ្លួនធំជាងផលប្រយោជន៍រួមផលប្រយោជន៍ទូទៅអាហ្នឹងគឺត្រូវតែដាក់ពិន័យតាមច្បាប់តាមបទតាមសារលក្ខន្តិកៈហើយក៏ជាមួយគ្នានោះដែរគឺត្រូវតែមានការកែតម្រូវគាត់ពីថ្នាក់លើរបស់គាត់ដែរបាទអញ្ចឹងបើសិនជាថាទោសកំហុសនោះធ្ងន់ធ្ងរអាហ្នឹងគេអាចបដិញ្ញចែងអញ្ចឹងណាបាទហើយបើសិនថាគាត់នឹងគេមានចែងនៅក្នុងនោះខ្ញុំមិនបានមើលគេមានថាតើទោសកំហុសធ្ងន់ធ្ងររបស់គាត់នោះមានអីខ្លះដែលគេអាចធ្វើការបដិញ្ញចែងដែរបាទអញ្ចឹងគេសត្វតែមានបញ្ញត្តិនៅក្នុងនោះដែរហើយលើពីនោះទៅទៀតគឺបើសិនជាថាគាត់ខកខានមិនអានបានអនុវត្តទូនីតិភារកិច្ចរបស់គាត់ក៏គាត់មានទោសដែរបាទនេះជារឿងមួយសំខាន់ហើយគាត់ខ្ជិលខ្ជានៅក្នុងការអនុវត្តទូនីតិភារកិច្ចដែលអាចធ្វើឲ្យខូចខាតដល់ផលប្រយោជន៍របស់ជាប្រវត្តិខូចខាតដល់ផលប្រយោជន៍ជាតិ
អាចមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ក៏ត្រូវទទួលទោសដែរបាទអញ្ចឹងបានយើងឃើញនៅបណ្ដាប្រទេសផ្សេងផ្សេងឃើញគេដាក់ទោសដែរបាទរឿងអស់ហ្នឹងណាពីការធ្វើប្រហែសហើយច្បាប់យើងក៏មានដែរបាទសូម្បីតែនៅក្នុងក្រមប្រំទន់នៅអីហ្នឹងក៏គេដាក់ទោសរឿងធ្វើប្រហែសរឿងអីហ្នឹងអញ្ចឹងដែរបាទព្រោះដើម្បីឲ្យមនុស្សហ្នឹងគឺធ្វើកិច្ចការអីមួយមានការប្រុងប្រយ័ត្នខ្ពស់បាទហើយអនុវត្តច្បាប់នឹងបានត្រឹមត្រូវមិនអាចយកច្បាប់ធ្វើរបស់រុស្ស៊ីមិនអាចយកច្បាប់ទេរបស់រុស្ស៊ីបានមេធាវីបាទប៉ុន្តែបើសិនជាមន្ត្រីដែលគាត់ត្រូវមានភារកិច្ចទៅអនុវត្តច្បាប់ហើយគាត់ឆ្លៀតឆ្លោកយកផលប្រយោជន៍ពីរឿងហ្នឹងអាហ្នឹងគឺខុសអាចប្រព្រឹត្តទុយនឹងច្បាប់គេអាចដាក់ទោសទណ្ឌគាត់បាទចាអរគុណច្រើនចាលោកកំឯងចាចំពោះការយកឃើញពាក់ព័ន្ធអំពីការលើកឡើងក៏ដូចជាការរកឃើញកន្លងមកនេះចាហើយឃើញថាគណៈពេលនេះកម្មវិធីយើងក៏សូមសម្រាប់បន្តិចសិនដើម្បីប្រកាសលេខទូរស័ព្ទចាលោកអ្នកអាចទូរស័ព្ទមកកាន់កម្មវិធីយើងតាមរយៈលេខ012 43 34 37 016 54 43 98កម្មវិធីយើងសូមស្វាគមន៍ដោយរីករាយជាកសុំស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីល្ងាចនេះតែកម្មវិធីល្ងាចនេះគឺជាកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចសម្រាប់ល្ងាចនេះយើងនឹងលើកប្រធានបទមួយមកជជែកវិភាសាគឺស្ដីអំពីតើប្រជាពលរដ្ឋអាចទាញប្រយោជន៍ពីមន្ត្រីរាជការដោយរបៀបណាដែលវាគ្មិនកិត្តិយសចូលរួមមានចំនួន2រូបទី1គឺលោកសុកសំអឿនចំណែកទី2គឺលោកចាងកំឯងចាហើយឃើញថាពីខាងដើមយើងក៏បានជជែកជាមួយវាគ្មិនយ៉ាងច្រើនផងដែរពាក់ព័ន្ធអំពីទូនតិនិងភារកិច្ចរបស់មន្ត្រីរាជការក៏ដូចជាអំពីការអនុវត្តទូនតិការបំពេញភារកិច្ចការងាររបស់កឡងរបស់ពួកគាត់កឡងមកជូនទៅកាន់ប្រជាពលរដ្ឋចាហើយនឹងចំណុចមួយទៀតថាតើប្រជាពលរដ្ឋខ្លួនឯងនឹងតើតើអាចទាញប្រយោជន៍ពីមន្ត្រីរាជការនៅពេលដែលមានបញ្ហាតើតើអាចពឹងពាក់ទៅដល់មន្ត្រីរាជការនឹងឲ្យជួយគាត់បានដែលរបៀបណាចាដោយដែរលោកវាគ្មិនទាំងពីររូបលោកមានប្រសាសន៍ខាងដើមចាហើយដោយសារតែមិនទាន់ជាមានប្រិមិត្តយើងមានការខកចូលរួមនៅឡើយទេនេះខ្ញុំនឹងបន្តសំណួរជូនទៅកាន់វាគ្មិនយើងបន្តទៀតចាហើយឃើញថាទន្ទឹមនឹងនោះសប្តាហ៍ថ្ងៃនេះអ្វីដែលប្រជាពលរដ្ឋយើងកំពុងតែជួបប្រទះក៏ដូចជាបញ្ហាប្រឈមពួកគាត់របស់ពួកគាត់មួយចំនួនដែលកំពុងតែកើតមានហ្នឹងគឺពាក់ព័ន្ធអំពីយើងមកឃើញពាក់ព័ន្ធអំពីបញ្ហាដីធ្លីបញ្ហាអំពើពុករលួយការរងនៅភាពអយុត្តិធម៌សង្គមការបាត់បង់នៃការងារធ្វើហើយប្រជាពលរដ្ឋមួយចំនួនហ្នឹងត្រូវបានពិបាកក្នុងការប្រកបមុខរបរដើម្បីរកចំណូលហ្នឹងត្រូវទ្រង់ជីវភាពហើយប្រជាពលរដ្ឋមួយចំនួនធំហ្នឹងគឺជំពាក់នៅបំណុលធនាគារដែលពិបាកនឹងរកសងធនាគារជាដើមហើយឃើញថាបញ្ហាទាំងអស់នោះហាក់មិនត្រូវបានមានការយកចិត្តក៏ដូចជាដោះស្រាយឲ្យមានប្រសិទ្ធភាពនៅឡើយទេហើយនឹងខ្ញុំនឹងចង់ដឹងក៏ដូចជាសួរទៅកាន់លោកសុកសំអឿនថាតើទាំងនេះគឺជាការទទួលខុសត្រូវនឹងភារកិច្ចរបស់មន្ត្រីរាជការពាក់ព័ន្ធជួយអន្តរាគមន៍និងស្វែងរកដំណោះស្រាយឬយ៉ាងណាចា៎ទៅសំណួរនឹងដូចយើងទលាយបន្តិចបើសិនតែខ្ញុំគាត់លើកអាចខ្ញុំគាត់សូមលើកចំណុចតែមួយឯងរឿងដីធ្លីណារឿងបញ្ហាដីធ្លីខ្ញុំគិតថាច្បាប់ភូមិបាលគួរតែធ្វើវិសោធនកម្ម
ហើយត្រូវពិនិត្យសារថ្មីឡើងវិញពីដែងប្រព័ន្ធគណៈកម្មការសុរិយោដីតើគួរតែកែលម្អបែបណាពីព្រោះខ្ញុំឃើញសប្តាហ៍នេះគណៈកម្មការសុរិយោដីហាក់ដូចជាអត់ស្ូវមានប្រសិទ្ធភាពតែប្រហែលអញ្ចឹងណាហើយដូច្នេះបើគួរតែរដ្ឋាភិបាលគួរតែមានការសិក្សាស្វែងយល់មួយហេតុអីបានជាប្រព័ន្ធគណៈកម្មការសុរិយោដីមិនអាចដោះស្រាយវិវាទដីធ្លីរបស់ប្រជាប្រដ្ឋបាននេះជាចំណុចសំខាន់ដូច្នេះប្រសិនបើមានប្រព័ន្ធដោះស្រាយវិវាទនឹងឲ្យបានច្បាស់លាស់ខ្ញុំជឿថាប្រហែលជារឿងវិវាទនឹងវាអាចនឹងថយចុះអានឹងចំណុចមួយទៀតខ្ញុំឃើញថាដែលត្រឡប់មករឿងបញ្ហាវិវាទដីធ្លីនឹងវាអាចមានប្រជាប្រដ្ឋជាច្រើនដែលទៅចាប់ដីរបស់រដ្ឋហើយតាមពិតទៅច្បាប់ពលរដ្ឋបានហាមឲ្យមិនឲ្យមានការចាប់ដីរបស់រដ្ឋក៏ប៉ុន្តែរដ្ឋក៏ត្រូវគិតផងដែរថាបើប្រជាប្រដ្ឋទៅចាប់ដីរបស់រដ្ឋដាក់ទោសក៏ប៉ុន្តែរដ្ឋខ្លួនឯងហ្នឹងជួនកាលអាចដល់សម្បទានសេដ្ឋកិច្ចដល់អង្គញាឲ្យមានដីសម្បទានហ្នឹងដើម្បីធ្វើអភិវឌ្ឍធ្វើកសិកម្មឬក៏ធ្វើអីដើម្បីបង្កើនដែងមុខរបររបស់ខ្លួនទៅវិញណាហើយដូច្នេះប្រសិនបើដែងបើសិនជាព្រៃហ្នឹងអាចទៅដល់នីតិបដដល់ដែងសម្បត្តិសេដ្ឋកិច្ចដល់ដែងអង្គញាឬក៏អ្នកមានទ្រព្យសម្បត្តិបានហេតុអីក៏មិនចែកចាយដល់ប្រជាប្រដ្ឋនេះជាចំណុចសំខាន់ពីព្រោះដែងតាមពិតទៅនៅក្នុងរដ្ឋធម្មនុញ្ញធានាដល់សិទ្ធិរស់រានរបស់ប្រជាប្រដ្ឋហើយការពាក្យសិទ្ធិរស់រានរបស់ប្រជាប្រដ្ឋគឺមានន័យថាម៉េចគឺមានន័យថាកាលណាប្រជាប្រដ្ឋក្រីក្រប្រជាប្រដ្ឋអត់ការងារធ្វើប្រជាប្រដ្ឋអត់មានផ្ទះសម្បែងប្រជាប្រដ្ឋអត់មានដីធ្លីគឺរដ្ឋត្រូវតែមានកាតព្វកិច្ចដោះស្រាយបញ្ហាទាំងអស់នោះហើយដូច្នេះគួរតែរដ្ឋនឹងគិតគូរតឹងតែមែនទែនពីរឿងសិទ្ធិរស់រានរបស់ប្រជាប្រដ្ឋកុំឲ្យអាងតែប្រជាអង្គខុសច្បាប់របស់អញហើយដូច្នេះអញត្រូវតែអរែងប្រើកម្លាំងបង្ខំអីចឹងអានឹងខ្ញុំគិតថាហ្នឹងមិនមែនជាដំណោះស្រាយល្អដែលធ្វើឲ្យដែលគិតគូរដល់ផលប្រយោជន៍របស់ប្រជាប្រដ្ឋនោះទេចាអរគុណច្រើនចាលោកកំឯងជាសំទោសលោកសុកសមឿនចាតបានលើកឡើងមួយចំណុចពាក់ព័ន្ធអំពីបញ្ហាដីធ្លីហើយក៏បានលើកឡើងអំពីមន្ត្រីពាក់ព័ន្ធដែលមានទួនាទីក្នុងការដោះស្រាយទៅលើបញ្ហាដែលបានកើតឡើងនេះចាអរគុណច្រើនហើយឃើញថាមុននឹងបន្តសំណួរជជែកបន្ថែមទៀតឃើញថានាងខ្ញុំនឹងទទួលប្រិមត្តខាងខ្សែសន12មួយរូបដែលបានខកចូលរួមចាឥឡូវជំរាបសួរខាងខ្សែ012ចាចាឡូជំរាបសួរបាទលើខាងខ្ញុំចាទទួលបានចាលោកពូមានឈ្មោះអ្វីមិនខលមកពីខាងណាដែរចាបាទខ្ញុំឈ្មោះយុទ្ធខ្ញុំខលពីទីក្រុងកំពង់ទៅចាសូមជឿនលោកពូមានជាមតិយោបល់ការយល់ឃើញឬជាសំណួរខ្ញុំគាត់មានជាទស្សនៈមួយដែលខ្ញុំធ្លាប់ដើរនៅតាមបណ្ដាខេត្តតាំងពីឆ្នាំ2011 2012 2013ពេលហ្នឹងគឺខ្ញុំជាពេលដែលខ្ញុំដើរតាមបណ្ដាខេត្តទាំងភូមិភាគឥសានក៏ដូចជាខាងនិរតីបាទអញ្ចឹងខ្ញុំឃើញជំងឺដីធ្លីនេះគឺជាជំងឺរ៉ាំរ៉ៃមួយគឺជាជំងឺរ៉ាំរ៉ៃមួយដែលពិបាកក្នុងការដោះស្រាយបំផុតប្រសិនបើប្រជាពលរដ្ឋគ្មានឆន្ទៈក្នុងការដោះស្រាយ
ហើយវិជ្ជាបរដ្ឋក៏អត់មានចន្ទៈក្នុងការជួយដល់អាញាធម៌មូលដ្ឋានហើយអាញាធម៌មូលដ្ឋានខ្លះទៀតសោតក៏គាត់គិតតែពីផលប្រយោជន៍របស់ខ្លួនបាទខ្ញុំសួរថាហេតុអីបានជាខ្ញុំលើកឡើងពាក្យនេះឡើងវិញលើកពាក្យនេះមកនិយាយគឺពីចំនួនឆ្នាំ2010 11 12 13នេះគឺបងប្អូនប្រជាពលរដ្ឋយើងតែងតែទន្ទ្រានដីរបស់រដ្ឋបាទទន្ទ្រានដីរបស់រដ្ឋទន្ទ្រានដីរបស់រដ្ឋវាមិនខ្មិចគឺពេលខ្លះគាត់គិតឃើញថាគាត់ទៅកាប់ឆ្ការព្រៃនៅតំបន់ព្រៃធំធំទៅដូចនៅខាងរតនគិរីមណ្ឌលគិរីក៏ចេះទងត្រៃព្រះវិហារហើយខាងកំពង់ស្ពឺកំពង់ឆ្នាំងពោធិ៍សាត់ឡើងឡើងតំបន់ហ្នឹងខ្ញុំស្គាល់ដែរហើយពេលដែលទៅឃើញគាត់ចាប់ខ្ញុំតែងតែសួរគាត់ថាលោកពូលោកនីងបងតើការទៅកាប់ព្រៃនេះរៀនដើម្បីធ្វើដំណាំនេះដូចជាការដាំដំឡូងមីការពេលចឹងគឺគាត់ដាំដំឡូងមីពេលដែលគាត់កាប់ឆ្ការហើយគឺគាត់ដាំដំឡូងមីហើយថាចុះនៅពេលដែលកាប់អញ្ចឹងអាញាធរគេអត់ដឹងរឿងទេថាគាត់សុំមេភូមិមេឃុំហៅហើយតើការសុំរបៀបនេះត្រឹមត្រូវដែរឬទេខ្ញុំដាក់សំណួរទៅខាងពីខ្មិនដែលយើងបានចូលរួមបាទព្រៃដីជាដីរបស់រដ្ឋការទន្ទ្រានបែបនេះហើយគាត់ទៅស្នើសុំមេភូមិមេឃុំបាទតាមត្រឹមត្រូវដែរទេព្រោះអីខ្ញុំតាមខ្ញុំដឹងរដ្ឋមានដីសម្រាប់ចែកជូនប្រជាពលរដ្ឋគឺដីសម្បត្តិសង្គមកិច្ចដែលអនុម័តដោយអាជ្ញាធរមូលដ្ឋានថ្នាក់ខេត្តជាអ្នកអនុវត្តពិនិត្យមើលតើបងប្អូនជាបរិបទហ្នឹងពិតជាអត់មានដីមកគំការផលមែនអត់ជំនាន់ឆ្នាំហ្នឹងគឺគាត់ជាអ្នកមើលការខុសត្រូវប៉ុន្តែបងប្អូនជាបរិបទយើងខ្លះខ្ញុំទទួលស្គាល់ខ្លះគាត់អត់មែនហើយខ្លះទៀតក៏គាត់ខូចខូចមិនគាត់បំលាស់ទីរហូតគាត់ទៅកាប់ឆ្ការបាន4 5ហាត់មុន10ហាត់ទៅក៏លក់ទៅហើយគាត់ទន្ទ្រានកន្លែងផ្សេងទៀតទៅព្រោះគាត់ទន្ទ្រាននៅកន្លែងហ្នឹងគឺអញ្ញាថាគាត់ដឹងអញ្ចឹងក៏ទៅស្រុកផ្សេងខេត្តផ្សេងទៀតតាមវិញគាត់រៀនហើយគឺគាត់លក់បន្តទៀតអាហ្នឹងសម្រាប់បងប្អូនតែងតែចូលទៅទន្ទ្រានកាប់ព្រៃនៅក្នុងព្រៃតែជាតំបន់ហាមគាត់ដែលមានចេតីរបស់បរិស្ថានក្តីរបស់កសិកម្មក្តីគឺគាត់ពុំបានគោរពតបកិច្ចជាប្រជាពលរដ្ឋល្អឯងព្រោះកាលមិនបានថាមិនគោរពជាតបកិច្ចប្រជាពលរដ្ឋល្អព្រោះអីបើមិនគេគាត់ត្រូវការធ្វើអីគាត់ត្រូវស្នើសុំជូនដំណឹងទៅអាជ្ញាធរមូលដ្ឋានឲ្យដឹងថាគាត់ការចង់ធ្វើអីធ្វើអីគឺគាត់ត្រូវរៀបការថាអញ្ចឹងការទន្ទ្រានដីដែលពុំមានច្បាប់អនុញ្ញាតធ្វើឲ្យអាជ្ញាធរមូលដ្ឋានក៏ដូចជាថ្នាក់ខេត្តថ្នាក់ជាតិលោកពិបាកក្នុងការដោះស្រាយពេលខ្លះពេលដែលតំបន់មួយត្រូវបានអនុប្រយោគឲ្យទៅក្រុមហ៊ុនមួយគឺតែងតែជន់ពីនេះឯងពេលដែលខ្ញុំបញ្ជាក់ជាមួយគាត់ទៀតគាត់និយាយថានៅពេលដែលរដ្ឋត្រូវការពេលណាគាត់ឲ្យពេលហ្នឹងបាទអញ្ចឹងខ្ញុំប្រាប់គាត់ទៅវិញបន្តទៀតថាអំពូនិយាយបែបនេះគឺខុសហើយមិនមែនថាខុសនៅពេលដែលដំណាំយើងកំពុងតែពេញល្អកំពុងនៅប្រមូលផលគេត្រូវការយើងមិនអាចឲ្យតែមានការបន្ទុះសារាយហើយសម្រាប់ក្រុមហ៊ុនទីសោតដូចគ្នាក្រុមហ៊ុនខ្លះទទួលបានសិទ្ធិអនុប្រយោគទំហំដីដែលមានការកំណត់បាទអូនថោថា8000ហិកតាឬក៏10000ហិកតានៅកាត់ផលប៉ះពាល់ហើយហើយជាលោកវិទ្យបាទលោកវិទ្យទីយកដីរបស់ប្រជាពលរដ្ឋលក្ខណៈអាហ្នឹងចឹងបានខ្ញុំថាប្រជាពលរដ្ឋខ្លះគាត់ខូចក្រុមហ៊ុនខ្លះក៏គាត់ខូចអញ្ញាធម៌មូលដ្ឋានយើងខ្លះក៏ខូចយកលុយពីប្រជាពលរដ្ឋហើយ
ឲ្យប្រជាពលរដ្ឋកាប់ឆ្ការរៀនដោយសេរីអានឹងហើយគឺរួមគ្នាក្នុងការធ្វើឲ្យមានអំពើអាណាធិបតេយ្យកើតឡើងនៅក្នុងតំបន់របស់ខ្លួនតែធ្វើឲ្យរដ្ឋឆាប់ពិបាកក្នុងការប្របាក់ក្នុងការដោះស្រាយអញ្ចឹងហើយខ្ញុំក៏សំណូមពរទៅទៀតអាជ្ញាធរមូលដ្ឋានបើសិនជាមានរឿងអ្វីកើតឡើងក៏ដោយយើងព្យាយាមដោះឲ្យអស់លទ្ធភាពកុំប្រៅអំពើហិង្សាប្រជាពលរដ្ឋក៏ដូចគ្នាអាជ្ញាធរមូលដ្ឋានក៏ដូចគ្នាពេលដែលអាជ្ញាធរមូលដ្ឋានប្រឹងដោះលទ្ធភាពឲ្យអស់ហើយយើងគួរណាតែជូនដំណឹងនេះទៅថ្នាក់ជាតិដើម្បីឲ្យថ្នាក់ជាតិពិនិត្យមើលគួរតែរកវិធីដែលរកចំណោះស្រាយទៅត្រូវផ្លូវដោះចេញអានឹងយើងបានយើងទទួលភាពឈ្នះឈ្នះទាំងអស់គ្នាទាំងក្រុមហ៊ុនទាំងវិជីវរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានបាទអញ្ចឹងខ្ញុំសូមសួរសំណួរមួយទៀតទៅវាគំនិតថាតើយើងមានវិធីនៃការបែបណាដើម្បីឲ្យមានភាពឈ្នះឈ្នះទាំងអស់គ្នាព្រោះយើងជិះនៅលើទូកតែមួយអញ្ចឹងយើងត្រូវដោះស្រាយពីម៉េចដើម្បីឲ្យទូកនឹងវាទៅបានលឿនល្អប្រសិនបើមានការចូលរួមតាមម្នាក់តែទី11ភាគី1ទៀតគាត់មិនចូលរួមសម្រស់សម្រួលឬក៏យ៉ាងម៉េចអាហ្នឹងវាពិបាកអញ្ចឹងជួនកាលគាត់មានមេខ្លោងអីអញ្ចឹងទៅអាហ្នឹងរត់តែពិបាកដោះស្រាយទៅទៀតបាទសូមចូលរួមប៉ុណ្ណឹងអរគុណបងប្រុសចាស់ដែលបានចូលរួមបង្ហាញពីការយល់ឃើញដែលបងបានឃើញផ្ទាល់ពាក់ព័ន្ធអំពីការកាប់ទន្ទ្រានដីរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានកន្លងមកចាស់ហើយឃើញថាពេលនេះយើងមានខាងប្រិមិត្តយើងខាងប្រព័ន្ធសន16ខចូលរួមមួយរូបទៀតនឹងខ្ញុំក៏សូមទទួលបានទូរស័ព្ទបន្តិចសិនចា៎ Alo ជំរាបសួរ Alo ជំរាបសួរខាងខ្សែ016ចា៎តើតើទទួលខាងខ្ញុំបានទេចា៎ចាគណៈពេញនិទេសានតគាត់បានដាច់ទៅវិញហើយចាហើយខ្ញុំក៏ឃើញថាបងប្រុសពីខាងដើមបងប្រុសបានចូលរួមហើយក៏មានសំណួរពីមកកាន់កម្មវិធីផងដែរឃើញថាពីខាងដើមលោកមេធាវីសុកសំងឿនបានលើកឡើងពាក់ព័ន្ធអំពីបញ្ហាដីធ្លីហើយវិធានការហើយចំណុចមួយចំនួនដែលមន្ត្រីរាជការធ្វើការពាក់ព័ន្ធអំពីបញ្ហាដីធ្លីនេះគួរតែយកចិត្តទុកដាក់ដោះស្រាយទៅដល់ប្រជាពលរដ្ឋហើយខ្ញុំនឹងជូនសំណួរមួយជូនទៅកាន់លោកសុកសំងឿនចាគាត់បានសួរមកកាន់កម្មវិធីយើងថាប្រជាពលរដ្ឋនៅខាងព្រះវិហារក៏ដូចជាខាងពវិអេសានហ្នឹងកាលពីកំឡុងប្រហែលជាង10ឆ្នាំមុនហ្នឹងបានកាប់ទន្ទ្រានដីដែលជាដីរបស់រដ្ឋហ្នឹងដើម្បីបង្កបង្កើនផលដែលគ្រាន់តែសុំការអនុញ្ញាតអំពីមេភូមិមេឃុំទេថាតើពួកគាត់ធ្វើបែបនេះថាតើត្រឹមត្រូវឬទេនេះខ្ញុំនឹងជូនសំណួរនេះទៅកាន់លោកសុកសំមឿនសូមលោកជួយឆ្លើយតបខ្លីៗផងចា៎ខ្ញុំសំលូននឹងវាអត់សូវទីមួយអត់សូវច្បាស់ទី2ទៀតខ្ញុំចង់គាត់តែចង់បញ្ជាក់ថាភូមិឃុំនឹងក្រសួងគួរតែស្បស្អាតដឹងច្បាស់ថានេះក្នុងភូមិក្នុងឃុំណាឯនេះតំបន់នេះដីតានេះព្រៃនេះគឺជាព្រៃរបស់រដ្ឋឬរបស់ឯកជនហ្នឹងគួរតែភូមិឃុំនឹងដឹងឲ្យច្បាស់ហើយភូមិឃុំនឹងក៏ត្រូវតែមានភារកិច្ចមួយត្រូវឲ្យផ្សព្វផ្សាយទូនជូនប្រជាប្រដ្ឋថាណាឥឡូវហ្នឹងយើងឯងទៅកាប់ឆ្កាដីបរតគឺមិនអាចបានទេវាខុសច្បាប់វាមានទូកចែកចែកអញ្ចឹងទៅគួរតែផ្សព្វផ្សាយជូនប្រជាប្រដ្ឋយ៉ាងណាហើយបើសិនបើមានប្រជាប្រដ្ឋហើយបើសិនបើ
នៅក្នុងភូមិឃុំរបស់ខ្លួនមានពួកមានប្រជាប្រដ្ឋពិតជាអត់ខ្វះដីធ្លីមែនអាហ្នឹងគួរតែស្នើសុំរដ្ឋាភិបាលមកដើម្បីសុំឲ្យរដ្ឋាភិបាលពិនិត្យមើលតើក្នុងតំបន់ភូមិឃុំហ្នឹងមានដីដែលរដ្ឋដែលអាចចែកដល់ប្រជាប្រដ្ឋបានដែរអត់នេះជាដំណោះស្រាយមួយយ៉ាងស្រួលគ្មានអីពិបាកទេក៏ប៉ុន្តែកន្លងមកខ្ញុំឃើញថាមានការចាប់អីចឹងទៅឲ្យភូមិឃុំទទួលស្គាល់ភូមិឃុំទទួលវាអត់វាយើងរួមដល់ប្រជាយើងជាប្រជាប្រដ្ឋបើសិនគុំគុំគាត់ថាអឺឲ្យធ្វើទៅហើយគាត់មិនធ្វើហើយដល់អញ្ចឹងទៅបន្ទោសគាត់មិនកើតណាដូចជាភូមិគុំនឹងហើយដែលទទួលទៅក្នុងការខាមឃាត់ក្នុងការពិនិត្យមើលក្នុងការការពារដីរបស់រដ្ឋចាអរគុណចាលោកសុកសំមឿនចាចំពោះការឆ្លើយតបទៅនឹងសំណួរនេះហើយទន្ទឹមនឹងនោះក៏មានសំណួរមួយទៀតផងដែរនេះខ្ញុំនឹងជូនទៅកាន់លោកកំឯងចាគាត់មានសំណួរថាតើគួរតែមានវិធានការដោះស្រាយបែបណាដើម្បីឲ្យគ្រប់ភាគីទាំងអស់ហ្នឹងគឺទទួលយកដំណោះស្រាយនេះបានទាំងអស់គ្នាក្នុងករណីបញ្ហាដីធ្លីដែលបានកើតឡើងដោយដែលលោកបានលើកឡើងពីខាងដើមនេះចាខ្ញុំថាយើងទី1គឺយើងដូចលោកសុខសំឿនថាយើងនាំគ្នាគ្រប់ច្បាប់ទាំងអស់គ្នាបាទហើយដើម្បីឲ្យអាចរក្សាការពារបានគឺត្រូវតែមានការកំណត់ឲ្យច្បាស់លាស់ហើយក៏អញ្ញាធិនៅមូលដ្ឋានដឹងឮហើយប្រាប់ជាបរិបទដោយលោកសំឿនលើកឡើងថានឹងរឿងសំខាន់រឿងដែលសំខាន់ទី2ហ្នឹងមន្ត្រីត្រូវធ្វើជាគំរូរបស់ពលរដ្ឋបាទកាលណាមន្ត្រីមួយចំនួននឹងទៅកាប់ទៅឆ្ការជាវរដ្ឋទៅកាប់ដែរបាទពួកឃើញមន្ត្រីគេធ្វើបានបាទអញ្ចឹងមន្ត្រីនឹងត្រូវតែជាអ្នកធ្វើគំរូជាអ្នកដែរឃ្លុំមើលជាអ្នកដែរការពារបាទអានោះគឺអាចគង់វងហើយបាទបើសិនមន្ត្រីនឹងក៏ទៅកាប់ទៅឆ្ការទៅធ្វើអញ្ចឹងដែរជាវរដ្ឋទៅដែរបាទនេះជារឿងមួយសំខាន់រឿងដែលខណ្ឌទី3បាទយើងត្រូវថាសហការជាមួយនឹងសហគមន៍ប្រៃឈើសហគមន៍អីនឹងឲ្យគេធ្វើកិច្ចការងារហើយផ្ដល់កិច្ចសហការដល់គាត់នៅពេលណាមានបទល្មើសកើតឡើងបាទនេះជារឿងមួយសំខាន់ដែរដែលអាចការពារបានពងពងបើមិនចឹងទេការពារមិនបានពងពងទេបើសិនតែយើងពឹងលើតថាមន្ត្រីលោកមានគ្នាតិចដែរដូចខាងមានប្រៃខាងអីនោះគាត់មិនសូវមានមិត្តគ្នាច្រើនណាអញ្ចឹងតើឡាមានសហគមន៍អីគេជួយការពារជួយឃ្លាំមើលទៅហ្នឹងគឺល្អបាទអញ្ចឹងខ្ញុំថាបើសិនកន្លែងណាថាជាឧស្សាហជាតិកន្លែងណាដែលថាជាអនុជាតំបន់ប្រៃរបស់សហគមន៍បាទអញ្ចឹងត្រូវថាផ្ដល់កិច្ចសហការដល់គាត់ហើយជួយបរិងសមត្ថភាពរបស់ពួកគាត់ឲ្យរឹងមាំដើម្បីជួយការពារហ្នឹងទៅបានណាបាទវាអាចជួយបានច្រើនបាទប៉ុន្តែបើសិនជាថាយើងថាយើងផ្ដល់សិទ្ធឲ្យសហគមន៍ក្នុងការជួយការពារក្នុងការជួយផែរក្សាបាទប៉ុន្តែយើងអាចបានផ្ដល់មធ្យោបាយដល់គាត់ការកសាងសមត្ថភាពការផ្ដល់មធ្យោបាយសម្រាប់ឲ្យគាត់អាចចូលរួមថែរក្សាហ្នឹងទេក៏គាត់ពិបាកនឹងធ្វើដែរបាទហើយខ្វះកិច្ចសហការមកថាមានការបាត់ល្មើសកើតឡើងបើគាត់ទៅតាកតងទៅមិនបានគាត់តាកតងទៅមកយឺតអញ្ចឹងគ្រោះថ្នាក់ការប្រឈមនឹងទៅដល់
សហគមន៍នេះច្រើនបាទអញ្ចឹងហើយជារឿងមួយសំខាន់ហើយបើសិនជាថាកន្លែងណាមួយដែលជាដីរបស់រដ្ឋហើយបើថាជាព្រៃមកថាជាព្រៃរបស់ដែលត្រូវការពារហើយត្រូវបានធ្វើសម្បទានឲ្យអ្នកនេះឬឲ្យអ្នកនោះខ្ញុំថាគួរតែមានការធ្វើដោយតម្លាភាពនិងវាតម្លៃផលប៉ះពាល់អីត្រឹមត្រូវហើយក៏ដូចជាពិនិត្យមើលទៅលើឲ្យប្រជាពលរដ្ឋនឹងលោកបានដឹងបានលឺដែរបាទឲ្យមានការតិចវេញេគ្នាខ្លះទៅនេះជាការប្រសើរដែរបាទជួនកាលអាចថាផ្ដល់សម្បទានឲ្យក្រុមហ៊ុនឬក៏ឲ្យអ្នកណាទៅក្រុមហ៊ុនណាមួយប៉ុន្តែកន្លែងហ្នឹងគឺជាកន្លែងដែលប្រជាពលរដ្ឋពឹងអាស្រ័យរស់នៅទៅលើព្រៃហ្នឹងឧទាហរណ៍ថាគាត់ទៅអាសាវត្តបណ្ឌិតជនជាតិដើមខ្លះគ្នារោគសត្វគ្នារោគអីគ្នារោអនុផលព្រៃឈើដើម្បីសម្រាប់ការរស់ដែលការរស់តាមបែបប្រពៃណីអញ្ចឹងហ្នឹងគាត់រស់នៅយូរយារមកហើយបាទបើសិនថាកន្លែងហ្នឹងត្រូវបានបាត់បង់ធ្វើឲ្យគាត់បាត់បង់នៅមូលដ្ឋានគ្រឹះសម្រាប់ត្រួតត្រងជីវភាពរបស់គាត់បាទគាត់អាចយល់អញ្ចឹងបាទអញ្ចឹងហើយតែធ្វើឲ្យពួកគាត់មានការទៀមទាមានការតវ៉ាទៅបាទអញ្ចឹងគួរតែថាបើសិនជាអញ្ចឹងតើបង្វែរគាត់ឬជួយគាត់ឲ្យទៅរកទទួលទាននៅកន្លែងណាឬក៏ផ្ដល់ផលប្រយោជន៍ឲ្យគាត់មិននៅពេលដែលមានការទៅអភិវឌ្ឍអីអញ្ចឹងណាបាទនេះជារឿងមួយសំខាន់ដែរបាទអញ្ចឹងខ្ញុំឃើញថាការដែលកាត់ឆ្កាយយកដោយពលរដ្ឋនឹងវាមិនជាច្រើនទេបាទប៉ុន្តែតែអ្នកដែលមានសិទ្ធមានអំណាចមួយចំនួននឹងទៅយកនឹងច្រើនច្រើនជាងពលរដ្ឋបាទចា៎អញ្ចឹងទៅដែលធ្វើឲ្យបញ្ហានឹងអាចនឹងមានភាពស្មុគស្មាញបាទដែលយើងឃើញហើយកន្លងមកឃើញរដ្ឋាភិបាលលោកចាត់វិធានការទៅចាប់ទៅដកតំណែងដកអីចោលបាទដីសាធរមដឹងនោះគឺវាអស់ហើយបាទចឹងនេះជារឿងមួយសំខាន់អញ្ចឹងយើងឃើញថាការទទួលខុសត្រូវរបស់រដ្ឋហ្នឹងគឺប្រមាណថាបាត់ល្មើសកើតឡើងហើយរដ្ឋត្រូវចាត់វិធានការដើម្បីបង្ក្រាបបាត់ល្មើសហ្នឹងដើម្បីរក្សាទុកសម្រាប់មនុស្សទូទៅសម្រាប់ពលរដ្ឋទូទៅអាហ្នឹងហ่าជាការទូខុសត្រូវរបស់រដ្ឋជាទូនទីភារកិច្ចរបស់រដ្ឋខ្ញុំឧទាហរណ៍ថាពាក្យប៉ុនរឿងការដែលរដ្ឋប្រឹងប្រែងឧទាហរណ៍ដូចជារឿងការផ្ដល់នៅការធានារ៉ាប់រងខាងសុខភាពអីដល់ពលរដ្ឋដល់អីមួយចំនួនអាហ្នឹងជាការទូខត្រូវដែរហ្នឹងហ្នឹងជាការទូខត្រូវឲ្យពលរដ្ឋក៏បានផលប្រយោជន៍ពីនឹងដែរពីសេវាទាំងអស់ហ្នឹងហ្នឹងជាដែលយើងអាចឲ្យមើលងាយស្រួលមើលបាទអមសុខទឹកភ្លើងអីហូហែហ្នឹងគឺជាកតកិច្ចហ្នឹងបាទពោះពលរដ្ឋម្នាក់គ្នាមិនងាយទៅមានលទ្ធភាពណាទៅធ្វើបានព្រោះតែយើងពឹងទៅលើរដ្ឋហ្នឹងគឺជារឿងសំខាន់ចាំបាច់សូមអរគុណចាអរគុណច្រើនចាលោកកំបែងចាចំពោះការឆ្លើយតបទៅនឹងសំណួររបស់បងប្រុសខាងដើមដែលបានសួរមកកាន់កម្មវិធីយើងចាឲ្យទន្ទឹមនោះនេះខ្ញុំក៏ចង់ដឹងពីលោកសុកសំអឿនវិញថាតើប្រជាពលរដ្ឋគួរតែមានការចូលរួមបែបណាបន្ថែមទៀតដើម្បីជំរុញឲ្យមន្ត្រីរាជការនឹងបំពេញតួនាទីរបស់ខ្លួនបានល្អប្រសើរជាពិសេសនឹងគឺប្រជាពលរដ្ឋខ្លួនឯងនឹងអាចទាញប្រយោជន៍អំពីពួកគាត់វិញចា
តាមពិតទៅវាការទីញប្រយោជន៍វាមានតែកាលណាមានរឿងបញ្ហាអីដែលចង់សូមឲ្យមន្ត្រីរាជការជួយឬក៏មានបញ្ហាអីដែលត្រូវការដោះស្រាយយើងស្នើសុំយើងទៅជួបយើងស្នើសុំឲ្យមន្ត្រីរាជការជួយទៅអាហ្នឹងជារឿងបើយើងចង់បានមានជំនាញពីមន្ត្រីរាជការមានប៉ុណ្្នឹងឯងដូច្នេះកាលណាមានរឿងអីយើងត្រូវដឹងថាតើយើងទៅស្ថាប័នណាទៅបលិះឬក៏ទៅកន្លែងគ្រប់ភាសាគុំយើងអត់ដឹងចំណុចហ្នឹងទៅយើងអាចនឹងរកកន្លែងអ្នកដែលត្រូវដោះស្រាយយើងបានហើយនេះចំណុចដែលសំខាន់គឺប៉ុណ្្នឹងចា៎អរគុណលោកសុកសំឿនចា៎ហើយចំពោះចំណុចនេះដែរថាតើលោកកំឯងលោកមានអ្វីចង់បន្ថែមដែរឬទេចា៎ខ្ញុំគាត់តែចង់មានការចាប់អារម្មណ៍មួយខ្លីទេថាស្ថាប័នណាក៏ដោយអង្គភាពណាក៏ដោយកាលណាតែខ្លួនអត់អាចរកដំណោះស្រាយឲ្យពលរដ្ឋបានអាចអត់អាចផ្ដល់ការពឹងពាក់ទៅដល់ប្រជាពលរដ្ឋបានបើន័យថាប្រជាពលរដ្ឋមកពឹងពាក់អត់អើពើជាប្រពំពឹងពាកអត់ដឹងថាផ្ដល់ដំណោះស្រាយមិនខ្មិចឧទាហរណ៍អញ្ចឹងណាបាទអញ្ចឹងគឺជាទូទៅគឺថាយើងបាត់បង់ភាពជាស្ថាប័នកាលណាអញ្ចឹងណាបាទអញ្ចឹងនេះជារឿងមួយសំខាន់បាទអញ្ចឹងដើម្បីកុំឲ្យបាត់បង់ភាពជាស្ថាប័នដែលបាត់បង់ភាពជាស្ថាប័នមិនបាទន័យថាយូរយូរទៅជាប្រពំលេងខ្វល់ខ្វាយថាស្ថាប័ននឹងមានឬអត់មានអត់ក៏អត់សំខាន់អត់ខ្វាយខ្វល់ព្រោះគាត់យល់ថាបើគាត់ទៅក៏រកដំណោះស្រាយមិនបានបើគាត់មានបញ្ហាមិនទៅប្រាប់ទៅពឹងពាក់ក៏ពឹងពាក់មិនបានអញ្ចឹងគាត់លែងតរោកាលណាប្រជាពលរដ្ឋលែងតរោនោះបាត់បង់ភាពជាស្ថាប័នណាកន្លែងហ្នឹងបាទរឿងសំខាន់បាទចឹងសូមអរគុណច្រើនបាទចាអរគុណលោកកំឯងចាឲ្យតន្ទឹមនឹងនោះហើយខ្ញុំក៏មានសំណួរចុងក្រោយមួយជូនទៅកាន់លោកកំឯងដដែលចាឲ្យដែលឡាយចំពោះមន្ត្រីរាជការវិញពួកគាត់គួរតែមានការកែលម្អនិងពង្រឹងបន្ថែមអ្វីខ្លះដើម្បីទទួលបានទំនុកចិត្តពីប្រជាពលរដ្ឋហើយក៏ជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋជាពិសេសនឹងគឺសង្គមជាតិចាបាទសំខាន់ទី1ខ្ញុំថាមន្ត្រីរាជការគួរតែអនុវត្តឲ្យបាននៅអព្យាក្រឹតភាពរបស់ខ្លួនបាទនេះជារឿងមួយសំខាន់បំរើប្រជាពលរដ្ឋដោយមិនមានការលំអៀងព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនព្រោះតែជំនឿខាងសាសនាបញ្ហាជាតិសាសន៍ឬក៏ជំនឿខាងនយោបាយផ្សេងផ្សេងបាទនេះជារឿងមួយសំខាន់មែនទែនបាទដើម្បីការលើកកម្ពស់ប្រជាធិបតេយ្យក៏ដូចជាបញ្ហាសិទ្ធិមនុស្សនៅក្នុងសង្គមបានហើយរឿងសំខាន់មួយទៀតដែលខ្ញុំថាមន្ត្រីរាជការនោះគឺត្រូវតែបំរើប្រជាពលរដ្ឋសំខាន់ពង្រឹងសំខាន់ថាឲ្យគិតគូរអំពីផលប្រយោជន៍រួមមានបានន័យថាគិតគូរអំពីផលប្រយោជន៍របស់ក្រុមណាមួយទេបាទហ្នឹងគឺលោកពង្រឹងឡើងវិញបាទវិញបញ្ហាហ្នឹងហើយលើសពីនោះទៅទៀតគឺខ្ញុំថាតើក៏គោរពរឿងក្រមសិលធម៌វិជ្ជាជីវៈរបស់ខ្លួននឹងឲ្យបានជប់ជួនបាទក្នុងនាមជាមន្ត្រីដែលបម្រើទៅដល់សង្គមទាំងមូលបម្រើទៅដល់មនុស្សក្នុងសហគមន៍ទាំងមូលនេះគឺរឿងចាំបាច់ណាស់បាទបើសិនជាឧមាថាគាត់បម្រើដោយលំអៀងគឺបានន័យថាធ្វើឲ្យគ្នាដែល
មួយខាងទៀតនេះឈឺចាប់ហ្នឹងបាទគ្នាអស់ក្តីរំពឹងបាទឧទាហរណ៍ថាសាសនាចឹងបាទបើសិនថាបំរើតែសាសនាមណាមួយធ្វើឲ្យសាសនាមួយទៀតគ្នាឈឺចាប់បញ្ហាជាតិសាសន៍ឬក៏ជាតិបន្ទុកអីជាដើមហ្នឹងគឺបើមិនបានយកចិត្តទៅដាក់បានស្មើគ្នាទៅធ្វើឲ្យគ្នានឹងទទួលរងការឈឺចាប់ទទួលរងទុកសោកអីចឹងដែរបាទអញ្ចឹងចំពោះបញ្ហានេះគឺចាំបាច់សំខាន់ណាស់អញ្ចឹងហើយបានជាគេមានការលើកកម្ពស់សិទ្ធិពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សពាក់ព័ន្ធរឿងបញ្ហា gender ពាក់ព័ន្ធរឿងអីទាំងអស់ហ្នឹងបាទពាក់ព័ន្ធរឿងសិទ្ធិពលរដ្ឋពាក់ព័ន្ធសិទ្ធិនយោបាយទាំងអស់ហ្នឹងគឺដើម្បីឲ្យមានការអនុវត្តសិទ្ធិហ្នឹងស្មើស្មើគ្នាហ្នឹងបាទសូមអរគុណចា៎អរគុណច្រើនចា៎លោកកំបែងចា៎ចំពោះចំណុចមួយចំនួនដែលមន្ត្រីជាគោលតម្រូវការចិត្តដាក់ក៏ដូចជាពង្រឹងឡើងវិញដើម្បីផ្ដល់ប្រយោជន៍ក៏ដូចជាបំរើទៅដល់ប្រជាពលរដ្ឋឲ្យបានគ្រប់គ្រប់គ្នាហើយទន្ទឹមនឹងនោះមុននឹងបញ្ចប់កម្មវិធីនឹងខ្ញុំក៏សូមជាមតិយោបល់ចុងក្រោយបន្តិចពីខាងលោកសុកសំអឿនចា៎ចាទទួលខ្ញុំបានទេខាងលោកសុកសំអឿនចំណុចសំខាន់សម្រាប់មន្ត្រីរាជការគឺត្រូវពង្រឹងសិលធម៌វិជ្ជាជីវៈរបស់ខ្លួនតើបើសិនជាធ្វើប៉ូលីសតើខ្លួនត្រូវមានសិលធម៌មានវិជ្ជាជីវៈយ៉ាងម៉េចហើយបើសិនជាធ្វើជាមន្ត្រីរាជការស៊ីវិលធម្មតាតើមានសិលធម៌យ៉ាងម៉េចហើយសំខាន់បំផុតគឺត្រូវប្រកាន់គោលការណ៍របស់ខ្ញុំទីគឺ3ម.គឺមានន័យថាទី1គឺមិត្តភាពមានន័យថាទៅតែញញឹមរាក់ទាក់ចំពោះអ្នករដ្ឋជនិតទី2ធ្វើការដែលមិនម៉ាត់ទី3មិនលំអៀងហើយតែពាក្យមិនលំអៀងដូចលោកឯងនិយាយហើយការមន្ត្រីរាជការគួរតែមន្ត្រីរាជការក្តីឬក៏នគរបាលឬក៏កម្លាំងប្រដាប់អាវុធគួរតែមិនគួរណាជាសមាជិកគណៈបញ្ញត្តិបាយហើយដូចជាហើយចំពោះចំណុចនេះខ្ញុំក៏ចង់ឲ្យការគ្រប់គណៈបញ្ញត្តិបាយគួរគិតពីបញ្ហានឹងតែចាអរគុណច្រើនចាលោកសុកសំអឿនចាជាមួយមន្ត្រីច្បាប់ចុងក្រោយសម្រាប់ប្រធានបទយើងនៅពេលល្ងាចនេះចាហើយឃើញថាកម្មវិធីយើងជជែកពិភាក្សានៅពេលល្ងាចនេះដែលជជែកទៅលើប្រធានបទថាតើប្រជាពលរដ្ឋនឹងអាចទាញប្រយោជន៍ពីមន្ត្រីរាជការនឹងដោយរបៀបណានឹងក៏ឈានមកដល់ក៏បានឈានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំក៏សូមអរគុណច្រើនទៅដល់វាគ្មិនទាំងពីររូបដែលលោកបានចំណាយពេលចូលរួមជាមួយកម្មវិធីយើងនៅពេលល្ងាចនេះក៏ដូចជាសូមអរគុណនឹងជម្រាបលាលោកសុកសំអឿនលោកនិងលោកកបែងពីចម្ងាយផងចាបាទជម្រាបលាចាអរគុណច្រើនចាហើយនេះខ្ញុំក៏សំខាន់តៃអភ័យទោសផងដែរប្រសិនបើមានពាក្យពេចន៍ក៏ដូចជាកាយវិការមិនសមរម្យដោយប្រការណាមួយខណៈពេលនេះនេះខ្ញុំនឹងវាគ្មិនទាំងពីររូបក៏ដូចជាក្រុមការងារបច្ចេកទេសសូមអរគុណសូមគោរពលា